អូខេសួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំនិយាយពីការប្រើប្រាស់ជាមួយនឹង iCloud ដែលយើងបានដាក់នៅលើទូរស័ព្ទរួចហើយប៉ុន្តែទូរស័ព្ទរបស់យើងគឺបានបាក់ដោយត្រូវគេលួចឬក៏ជ្រុះបាត់អីចឹងទៅហើយខ្ញុំនឹងបង្ហាញការប្រើប្រាស់ជាមួយនឹង Lock Mode ដែលយើងចាក់សោទូរស័ព្ទពីចម្ងាយនៅពេលដែលទូរស័ព្ទនោះមានដំណើរការប្រព័ន្ធអ៊ីនធឺណិតនៅក្នុងទូរស័ព្ទដៃគឺវាជាប់តែម្ដងជាមួយនឹងលេខកូដហើយយើងអាចទទួលបានលេខដែលគេប្រើក្នុងទូរស័ព្ទថ្មីដែលខលមកលេខយើងដែលយើងដាក់អញ្ចឹងសូមទៅទស្សនាដល់អ្នកគ្នាអូខេឥឡូវជាដំបូងយើងចូលទៅកាន់ website icloud.com icloud sorryអូខេចូលមកដល់ហើយអញ្ចឹងយើងត្រូវ log in គឺចាំតែខ្ញុំសាញ់ out វិញសិនដោយសារអានេះនៅជាប់ពី account គេចាស់ហើយអ្នកគ្នាកុំភ្លេចហើយ log in ចូលជាមួយនឹង account iCloud របស់អ្នកទាំងអស់ឥឡូវខ្ញុំ log in សិនអូខេ log in ហើយបន្តមកទៀតពេលដែលយើងចេញមនុយមកនេះគឺខាងនេះអញ្ចឹងបើសិនជាអ្នកទាំងគ្នាបាត់ហើយអ្នកទាំងគ្នាចង់ស្វែងរកទូរស័ព្ទគឺនេះ find my iPhone ពីមុនគឺជា find my iPhone នេះក្នុងនេះគឺដាក់ find my iPhone អញ្ចឹងមកដាក់ find phone បន្តមកយើងចុចលើ all deviceall device ហើយយើងរើសយកទូរស័ព្ទដែលយើងបាត់ហ្នឹងគឺភាគច្រើនគឺនិយាយទៅបើ iCloud មានច្រើនអ្នកនរគ្នាអាចមើលតាម model ដល់ពេលទៅយើងចូលទៅចេះឬក៏ឈ្មោះទូរស័ព្ទរបស់យើងអញ្ចឹងអ្នកនរគ្នាពេលទៅចឹងហើយអ្នកនរគ្នាបង្ហាញនៅលើនេះនៅលើ computer ណាមិននៅក្នុងទូរស័ព្ទទេខ្ញុំបង្ហាញនៅលើ computer សិនហើយខ្ញុំនឹងធ្វើការបង្ហាញនៅលើទូរស័ព្ទអញ្ចឹងទូរស័ព្ទនេះគឺទូរស័ព្ទបាត់មែនតើគឺមានគេឲ្យខ្ញុំជួយឆែកមើលអញ្ចឹងណាគឺ iPhone XS Max iPhone 10S Max បាត់ហើយយ៉ាងនេះយើងចង់មើល map នៅកន្លែងណាគឺយកកែណោបនេះទៅនេះគឺនៅយើង zoom out វាមកអញ្ចឹងនេះចុចប៊ូតុង zoom in នៅតំបន់ណាតំបន់ណាអញ្ចឹងពេលនៅលើទូរស័ព្ទដៃវាស្រួលជាងនេះវាងាយជាងហ្នឹងខ្ញុំចាំបង្ហាញក្រោយបន្តមកទៀតយើងដើម្បីបិទការប្រើប្រាស់បដោះអាសន្នជាមួយនឹងគេប្រើប្រាស់យើងចុច lock mode អូខេយើង stop សិនបើសារនេះយើង lock mode ឲ្យហើយតបវាក៏យកអ៊ីរ៉ាយក iPhone ហ្នឹងព្រោះវាអាចបាត់ទិន្នន័យហើយបាត់គេនឹងលែងប្រើគេយកទៅលក់កាត់សាច់អីចឹងណាយើងអាចស្វែងរកធម្មតាសិនក៏បានឬក៏ខ្លាចគេលេង account របស់យើងយើងដាក់ lock mode សិនតែរយៈពេលលឿនគឺអាចជាពេលយូរទេពេលបាត់ហើយព្រោះ Apple ID នេះគឺជា Add iCloud អញ្ចឹងគេអាចដោះបាននៅពេលដែល email របស់យើងនឹងមាន login នៅក្នុងទូរស័ព្ទរបស់គេបើមិនជាគេចេះដោះអញ្ចឹងយើងចុច lock mode មកហើយយើងដាក់លេខទូរស័ព្ទដាក់លេខទូរស័ព្ទរបស់ខ្ញុំបន្តមកទៀតយើងសរសេរអីក៏បានដែរកន្លែងនេះកន្លែងបង្ហាញ status នៅក្នុងទូរស័ព្ទរបស់គេអូខេយើងដានមកហើយយើងរងចាំទូរស័ព្ទដែលបាត់ហ្នឹងគឺនឹងជាប់ជាមួយនឹង passcode បើសិនជាទូរស័ព្ទអត់ទាន់ដាក់ passcode វានឹងបង្ហាញឲ្យដាក់នៅក្រង់កន្លែងយើង lock mode មិញបើសិនជាគេដាក់ហើយ
វានឹងលោតផ្ទាំងដូចនៅលើ screen ដែរប្រហែលជាមើលអត់ឃើញវាតូចពេកអញ្ចឹងវាអត់បញ្ហាសំខាន់យើងបានចាក់រួចហើយនៅពេលនេះគេអាច call មកយើងអញ្ចឹងយើងអាចទទួលបានលេខទូរស័ព្ទដែលគេ call មកនឹងយើងអាចតាក់ទងទៅបានអញ្ចឹងណាវាធ្វើជាអ្នកដតីហើយមានគេធ្វើស្គាល់អីចឹងទៅខ្ញុំមិនដឹងថាមិនដែរហ្នឹងអាស្រ័យទៅយើងតាក់ទងគេយើងសួរនាំគេទូរស័ព្ទបានពីណាអីណាសុំវិញអីមិនអីអាហ្នឹងយើងដោះស្រាយតែខ្លួនឯងអញ្ចឹងយើងខ្ញុំបង្ហាញតែប៉ុណ្្នឹងទេរកការអេរ៉ាឬក៏ format ទូរស័ព្ទឲ្យបាត់តិននៃទាំងអស់ហ្នឹងគឺខ្ញុំបង្ហាញក្រោយព្រោះនៅក្នុង computer ក៏វាពិបាកដែរព្រោះវាទាជាមួយនឹង question answer ដែលយើងសំណួរចម្លើយទា password ផងទាអីញ៉ៃញ៉ៃបើក្នុងទូរស័ព្ទអត់បញ្ហាវិញគេអញ្ចឹងអានេះគឺ lock mode នៅក្នុង iCloud បន្តមកទៀតគឺអ្នកនេះអាចលុប contact ជាមួយរូបភាពអីលុបបាននៅក្នុងនេះទាំងអស់គឺដូចជារូបភាពឧទាហរណ៍ថារូបភាពអ្នកនេះអាចឆែកមើលរូបភាពថ្មីដែលគេទៅបន្តថ្មីអញ្ចឹងទៅវានឹងបង្ហាញនៅក្នុងនេះបើសិនជាអត់ចង់ទេអ្នកនេះអាចលុបវាបានអឺនេះគឺជាលេខអត់ដឹងថាលេខរបស់ណាគេទេតែយើងចង់លុបយើងលុបមកបើអត់ចង់ទេក៏អត់ដែរអញ្ចឹងវីដេអូនេះខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងបើសិនជាអ្នកនរគ្នាចូលចិត្តកុំភ្លេចចុច Subscribe ហើយដាក់រូបកណ្ដឹងដើម្បីទទួលបាន Notification រាល់ពេលដែលខ្ញុំ Upload វីដេអូថ្មីហើយខ្ញុំនឹងនិយាយទៅកាន់អ្នកនរគ្នានៅវីដេអូក្រោយទៀត